ការកាត់ដីនេះត្រូវបានគេមើលឃើញថាជាការចំអកដល់យុត្តិធម៌ប៉ុន្តែថានរណាបានសម្លាប់លោកជាវិជាមែនទែននោះហើយដោយមូលហេតុអ្វីដែរពួកយើងក៏ត្រឡប់ទៅកន្លែងការហេតុជាថ្មីស្ត្រីលោកកសែតនោះបានអង្គុយនៅជិតលោកជាវិជានៅពេលដែលគាត់ត្រូវបានគេសម្លាប់ប៉ុន្តែគាត់ពុំដែរបាននិយាយជាសាធារណៈឡើយនៅអ្វីដែលគាត់បានឃើញ You have to understand her. Her life. អ្នកត្រូវតែយល់ថាជីវិតរបស់នាងគឺពិតជាស្ថិតក្នុងភាពគ្រោះថ្នាក់បើនាងផ្ដល់កសិនសាក់សីនិយាយរឿងពិតរឿងពិតនេះប៉ូលីសមិនចង់ឮទេលោកយល់ទេ នាងមិនអាចស្នាក់នៅក្នុងប្រទេសបានទេដើម្បីអាចប្រាប់រឿងនេះបានអ្នកស្រីសុធីត្រូវតែចាកចេញពីប្រទេសកម្ពុជាបន្ទាប់ពីបានពិគ្រោះយោបល់យ៉ាងច្រើនមកគាត់ក៏បានសម្រេចចិត្តឆ្លងដែនទៅប្រទេសថៃហើយស្វែងរកសិទ្ធិជាប់កោណផ្នែកនយោបាយ ហើយដល់ពេលរងថ្ងៃហ្នឹងអត់មានមនុស្ស Tại mà đông ở bên mà nước sông bay tận nhẹ châu tinh ở bên này miền là trong pin lại bị chia mà hay chuẩn nói để khi ông sầm khăn những cái phần này bộ ấy khi tại con đang về châu máu phần này cả lạnh là hột vì tham ở đó vì tham ở đó vì ở mưa ấy vì mau ra mà mưa một dương hay ra phần này vì tham tam tan giải phép ca dương đem đó khi tại con hay bị chia tôi một khi tại mà đó ta mới không muốn gây chọn nữa người ta khi tại con đang về lúc bánh tập bốn cơ bánh các bạn chăm cả lại nè tay khoan làm mình khoan cho mình tuần ban đọt thằng ham sụp bơ phong ở cặp lưng tim môi tiết chăm cả lại thằng chơi nhá cả lại bé đồ á là thằng chơi mà có tiệt tay nó bê để sập khăng bê chứ nhom dung cả lên tranh thứ ấy cả lên cát nhom miên là cả nét môi tha nâng hai làn bẹt má cả lối ai chẳng cru khnì ban ru hắc nhom châu từ giờ tu sắp hai làn bẹt pleem mỏ miên đồ ăn hai tập về chẳng tới ban nhà hàng đang kinh giấy hai nâng nâng chuột đằng tàu nhom nó miên nhà skip bẹt sẽ vào mà nhà tiết có kê cho tù sắp giấy chẳng đá à nâng nhom lứ kịp thấy á nó về để đăng tha à nhà đừng quay đừng chỉ nhà bằng cọp á thì hai bờ tha à lư tha càng nghe đừng chọc hai thì thôi càng nghe đừng chọc hai à nâng nơi chuột tàu kia cái cho tù sắp là nâng ta đang cái giấy tay để nay nhận đang ấy nè còn mai này tì cài màu trong police có ban mặc đỏ đòi nhận class liệt bẹ ai sân thán hai nhận class tiết liệt bẹ sĩ vật tám sâm đây là tay tạm mình tay police bỏ ra mà nhận đi nên mà nhận đi tiết sắp tay chia police bằng lâm luôn chia nhận dọc bờ miền giang nam mình tôi chỉ miên khi chơi giang nam cái đấy ក៏ពួកគេមិនអាចការពារទីកន្លែងកាត់ហេតុដែរអឺនៅពេលបាញ់ហើយភ្លាមប្រហែលជាប្រាំនាទីក្រោយនៅពេលហ្នឹងគេចាប់ផ្ដើមយកចេញហើយយកចេញហើយតាក់លើបញ្ជាមកថាឲ្យយកចេញភ្លាមភ្លាមសពហ្នឹងអត់ទុកណាស់ខ្ញុំតបដល់ខ្ញុំអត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 ់ខ
nơi cái lái can hai con ban khơi chứ bác nè. Hai khi ông gọi lực lấy tủ sắp đang máu nhưng tay thật ra hỏi hình tới đứng bên thật xua sọc tốt em tha. Lúc anh thân chân khó khăn. Khiết thật có khi ông bạn bên lai thật khi ông khơi mốc bệnh lúc anh tha xạ xây khơi. Chân khi ông lương được tin đi khi ông xông ai bóng con đẹp họ cọc cái đại. Nó cọc cái đại. Tôi chỉ xây khi ông sốc chất đại. Với giang nam với cho rô dân thì tôi chung chung sốt rõ mấy bạn. Khi ta có ni rụng nâng mình đôi tay mà đón được nhân bà chị ái ở đây để kia thế sẽ thật khai khai tên.
បើខ្ញុំសុំអ្នកយកព័ត៌មានមេត្តាគុំដាក់ម្ចាស់តោកសែតចឹងណាខ្ញុំឆ្លើយខុសមួយម៉ាត់មកថាបាទលោកបាទខុសធ្ងន់ណាខ្ញុំសុំទោសខ្ញុំឲ្យសរសេរបើមានចេតនាជួយលោកជាវិជ្ជាមែនគុំសរសេរឈ្មោះម្ចាស់តោកសែតចឹងណាតែបើមានចេតនាមិនជួយលោកជាវិជ្ជាដាក់ចុះទោះជាបនសំណាងស្ថិតនៅចម្ងាយ40ម៉ាយក៏ដោយនៅពេលឃាតកម្មកើតឡើងក៏រូបគំនូរនោះដោយគាត់ណាស់គាត់បានធ្វើការនៅអសថានមួយហើយត្រូវចាប់បានពេលលួចដោយក្រុមហ៊ុនក្រុមហ៊ុនទីឲ្យគាត់សងប្រាក់វិញតែម្ដាយបនសំណាងខ្លាចគេរឹបអូសយកផ្ទះគាត់ណែដឹងរឿងបាត់លួយក្រុមហ៊ុននោះខ្ញុំក៏វាមិនបានគិតអីអត់ដដល់ក៏នឹកឃើញតែកាត់កាលកូនចាឲ្យកូននឹងរៀងមិនមែនថាកាត់កាលកូននឹងខលខូចអីទៅធ្វើចឹងចឹងគឺគ្មានទេបន្តិចក្រោយពីលោកជាវិជាត្រូវបានសម្លាប់ប៉ូលីសបានសុំរូបថតបនសំណាងពីគាត់មួយសន្លឹកនេះគឺរូបភាពកូនខ្ញុំបនសំណាងដែលខ្ញុំយកទៅដាក់នៅសង្កាត់ប៉ុន្មានថ្ងៃក្រោយមកប៉ូលីសក៏បង្ហាញរូបគំនូរនេះតែម្ដងចាបើខ្ញុំកុំកាត់កាលអត់ទេកូនខ្ញុំអត់មានរឿងអាក្រក់អញ្ចឹងមកជាប់ខ្លួនចាអញ្ចឹងហើយនេះពេលមិនរឿងហ្នឹងអញ្ចឹងគេត្រូវមើលគេឆែកមើលក្នុងចំណោមមនុស្សទាំងអស់ហ្នឹងបើមិនបួនសំណាងមួយហើយណាមកខាងចូលមកខាងទៀតសម្ពន្ធដែរអ្នកឯងជួយរួមមួយចឹងគេឲ្យអាហ្នឹងទៅឆ្លើយដាក់កូនរបស់ខ្ញុំតាមការពិតកូនរបស់ខ្ញុំមិនរឿងអីសោះមានភស្តុតាងណាមួយភ្ជាប់លោកសុកសំអឿនទៅនឹងបទអុក្រិតនោះឡើយប៉ុន្តែឈ្មោះរបស់គាត់បែរជាមាននៅក្នុងចម្លើយសារភាពរបស់បឿនសំណាងទៅវិញហេតុអ្វីចម្លើយចេញពីចោលម្នាក់ឈ្មោះយិនឌឿនហើយខ្ញុំធ្លាប់ចាប់គាត់បានក្នុងឆ្នាំខ្ញុំចាំថ្ងៃមិនបានទេតែខ្ញុំចាំក្នុងឆ្នាំ94ហើយឲ្យគាត់បំពាក់បំពល់ស្មារតីឲ្យគាត់ធ្វើកិច្ចការឲ្យពេលខ្លះគាត់ជាមនុស្សខូចដែរដូចមានគាត់ស្គាល់ចៅអញ្ចឹងបាទដល់ចៅហ្នឹងវាមានលួចអីបានឬក៏គាត់ដឹងមិនចែកចំណាយគាត់ទៅរៀបការឲ្យប៉ូលីសអ្នកទាំងពីរបានទាស់សម្ដីគ្នាហើយនៅថ្ងៃបន្ទាប់យិនឌឿនក៏បានថ្លែងប្រាប់រឿងនេះដល់ប៉ូលីសដោយចាប់ប្រកាន់សុកសំអឿននិងអ្នកដទៃទៀតថាជាមេក្រុមឃាតករដៃដល់វាមិនពិតទាល់តែសោះប៉ុន្តែដោយសំណុំរឿងរបស់បនសំណាងដែរគឺវាបានបង្ហាញដល់លោករះស្នៃហ៊ុនសុងក្រោយមកបន្តិចសុកសំអឿនត្រូវចាប់ខ្លួនពីបទមនុស្សឃាតអាឌឿនអ្នករៀបចំអាឌឿនជាមួយមេខេត្តទួលគោកាឌឿនហើយខ្ញុំចាប់ខ្ញុំដល់តែឌឿនចាប់ប៉ូលីសក៏បានផ្ដល់ភស្តុតាងជាកន្លឹះមួយទៀតគឺកំភ្លើងធ្វើឃាតនៅពេលដែលបាញ់ភ្លាមហើយនៅពេលដែលបាញ់ចប់ហើយឃាតករហ្នឹងគឺថាវាដាក់ទៅពេលហ្នឹងมันឃើញវាដាក់កំភ្លើងចូលក្នុងអាវវាហ្នឹងហើយវាដើរចេញទៅគឺថាចេញទៅអញ្ចឹងផងតែម្ដងគេខ្លួនហើយយកអាវុធនេះយកទៅលក់ហើយយកអាទុកយកទៅលាក់ទុកនៅគុំថ្នោតមួយផ្លូវមៃតាយើងក្នុងខណ្ឌតំបន់ប៉ូលីសថាគេបានរកឃើញកំភ្លើងនេះនៅជិតគល់ថ្នោតមួយហើយបនសំណាងជាអ្នកយកមកដាក់ទីនេះយើងបានយកអាវុធនេះទៅធ្វើកសិលបច្ច័យបានឆ្លើយមកកសិលបច្ច័យបានបញ្ជាក់ដូចនឹងគ្រាប់កំភ្លើងនៅកន្លែងការហេតុព្រឹកថ្ងៃទី22នៅក្នុងប្រទេសកម្ពុជានៅពេលអ្នកចង់សម្លាប់អ្នកណាម្នាក់អ្នកស្វែងរកអ្នកមានកំភ្លើងលោកហើយនៅខ្ញុំពុំមានកំភ្លើងទេតើអ្នកណាគេជាអ្នកមានកំភ្លើងប៉ូលីសយោធានឹងឯងខ្ញុំមិនអាចនិយាយលម្អិតជាងនេះទៀតបានឡើយខ្ញុំមានបានសម្លាប់មនុស្សទេខ្ញុំមិនដើរទេសូម្បីតែអាកោមកខ្ញុំរៀងទាំងអស់លោកគ្រូគេវាយបង្ខំមកខ្ញុំបដិបត្តិមេដៃបង្ខំខ្ញុំបដិបត្តិមេដៃឲ្យដឹកខ្ញុំយកទៅកន្លែងកំភ្លើងទៀត
ប៉ុន្តែយោងទៅតាមចម្លើយសាកសួរទាំងឡាយនោះបនសំណាងបានស្ថិតនៅក្រុងអ្នកលឿងជាមួយមិត្តត្រីរបស់គាត់ទេនៅពេលដែលលោកជាវិជាត្រូវគេសម្លាប់ទោះជាយ៉ាងណាក្តីប៉ូលីសនៅតែរកឃើញកំភ្លើងនៅក្នុងវាលស្រែដ៏ស្ងាត់ជ្រងំមួយនេះសូមបញ្ជាក់ឲ្យឃើញថាសកម្មភាពនេះវាបានធ្វើសកម្មភាពដោយពិតប្រាកដមែនមិនអាចប្រកែកបានរឿងជាផ្លូវការកំពុងតែត្រូវវាយប្រហារបានវាយប្រហារតាមសារព័ត៌មានហើយប៉ូលីសក៏វិលត្រឡប់ទៅអ្នកលឿងវិញ4នាក់ឬក៏5នាក់មកខ្មៅក្នុងផ្ទះខ្ញុំហ្នឹងអ្នកធ្វើមេធំ1គាត់នឹងនិយាយថាបើខ្ញុំមិននិយាយតាមដោយគាត់ពីនិយាយគាត់នឹងធ្វើបាបក្នុងគ្រួសារខ្ញុំហើយមុតសំណាងហ្នឹងក៏គាត់មិនដោះលែងដែរនាងឯងប្រាប់តាមសម្ដីខ្ញុំណាបើមិនប្រាប់តាមសម្ដីខ្ញុំនាងឯងបើយិតខ្ញុំថាហ្នឹងអត់មានរឿងអីខ្ញុំបើយិតទេគំរាមតាខ្ញុំឯងព្រោះអីក៏ខ្ញុំដឹងរឿងហ្នឹងការពិតអាហ្នឹងគឺគាត់ចេះតែនិយាយឲ្យខ្ញុំហ្នឹងនិយាយដោយពាក្យគាត់ក្នុងគ្រួសារអត់មានស្អីទេបើអត់និយាយដោយពាក្យគាត់ក្នុងគ្រួសារត្រូវតែបាត់នេះគឺជាវរៈសណៃហ៊ុនសុងជាមនុស្សតែមួយដែលបានចាប់ខ្លួនមនុស្សទាំងពីរនាក់គឺបនសំណាងនិងសុកសំឿនលោកវរៈសណៃលីរ៉ាស៊ីជាអ្នកជួយគាត់ហើយជាអ្នកប្រាប់ឲ្យបនសំណាងនិយាយដូចក្នុងចម្លើយសារភាពអ្នកទាំងពីរស្ថិតក្រោមបញ្ជាលោកហេងពៅដែលដឹកនាំការស៊ើបអង្កេតករណីលោកជាវិជាតាំងពីដំបូងMany senior police officers in ក្រៅពីកម្លាំងចេញមុខធម្មតាមន្ត្រីប៉ូលីសជាន់ខ្ពស់នៅកម្ពុជាមួយចំនួនមានកម្លាំងក្រោមបង្កប់ផ្សេងទៀតដែលគេហៅថាកម្លាំងសម្ងាត់មនុស្សទាំងនេះគឺទទួលខុសត្រូវក្នុងការអនុវត្តការងារក្រៅផ្លូវការដែលគេហៅថាការងារអាក្រក់កិច្ចការនេះមានតាំងពីការជួញដូរអាភៀនជួញដូរមនុស្សជាប់ពាក់ព័ន្ធក្នុងការចាប់ចម្រិតនឹងការធ្វើឃាតអាពួកអង្គសិតតពួកឃាតករដៃដល់នៅពេលដែលបាញ់ខ្ញុំខ្ញុំរត់ទៅប្រហែលជាដួល10ម៉ែត្រដួលខ្ញុំដួលនៅគេយករូបថតមកខ្ញុំមើលខ្ញុំថានឹងហើយកដាលនេះមិនវាទេពឹងលឹងមានតែជើងមួយខាងទៀតណាវាអត់តែទៅស្លាប់ខ្លួនវាទេសិតតកូនចៅវិញចាំទាំងអស់ឥឡូវនេះខ្ញុំដឹងតំណឹងទៀតណាមាន7អ្នកទៀតដែលសម្រាប់ជីឈួលធ្វើឃាតអ្នកមានតំណែងនៅក្នុងកម្លាំងប៉ូលីសកាន់តែខ្ពស់កម្លាំងបង្កប់ក៏មានអំណាចកាន់តែខ្លាំងដែរហើយវាពិតណាស់ថារឿងបែបនេះមានរហូតដល់កម្ពុជាវាច្បាស់ណាស់ថាលោកហុកឡុងឌីអគ្គស្នងការប៉ូលីសតែម្ដងមានក្រុមធ្វើការងារក្រហ្វក់ជាច្រើនឲ្យគាត់មេធំបំផុតរបស់កងប៉ូលីសគឺលោកឧត្តមសេនីយ៍កាយ4ហុកឡុងឌីជាមនុស្សដៃស្ដាំរបស់លោកហ៊ុនសែនហុកឡុងឌីគឺជាពេជ្ឈឃាតនៅលើលោកនេះហុកឡុងឌីមានអំណាចដូចជាព្រះគេអាចសម្រេចបានអ្នកណាដែលត្រូវរស់និងអ្នកណាដែលមិនត្រូវបើសិនជាគេសម្រេចថាអ្នកអាចរស់បាន1ម៉ោងពេលនោះអ្នកនឹងអាចរស់បាន1ម៉ោងពេលដែលគេចង់ធ្វើអីហ្នឹងគេប្រជុំគ្នាដូចហុកឡុងឌីហើយមកប្រជុំអញ្ចឹងមានហេងពើមានអីអញ្ចឹងទៅតែអ្នកដៃដល់ដៃដល់ចិត្តដូចថាខ្លាំងហ៊ានគេប្រជុំអញ្ចឹងទៅបានគេបន្តមកដូចហើយគេឲ្យហេងពើហ្នឹងហៅក្មេងក្មេងដែលចេញទៅធ្វើសកម្មភាពទៅប្រទេស2-3អ្នកអញ្ចឹងទៅគេឲ្យមុខសញ្ញាគេឲ្យរូបថតពេលដែលយើងចុះទៅហ្នឹងគឺយើងដឹងថាមុខសញ្ញារបស់យើងហ្នឹងមានគោលដៅបោះភ្នំហ្នឹងបានន័យថាកម្លាំងរបស់ម៉ូតូយើងហ្នឹងគឺតាមវារហូតគេបញ្ជាមកពីលើគឺឲ្យសម្លាប់អ្នកហ្នឹងទេប៉ុន្តែកាណីដែលគេឲ្យសម្លាប់ហ្នឹងគេថាបើពួកខ្ញុំពួកដែលគេធ្វើហ្នឹងបើកាណីវាពិបាកយើងបាញ់វាចោលតែកន្លងមកតែពួកហ្នឹងធ្វើហើយគឺវាយកឲ្យអំពើស៊ីហ៎តាលោកនៅកន្លែងចិញ្ចឹមក្រពើប្រហែលដងដែរច្រើន many វិញចានច្រើនជាង10 please ច្រើនវិញច្រើនហូ